កុំឲ្យម៉ែឪជាមនុស្សមានសិលធម៌ជាសប្បុរសល្អដល់កូនមកអសិលធម៌ទាំងអស់បុណ្យក៏មិនជឿបាបក៏មិនជឿសាសនាក៏មិនគោរពតាមលំអានរបស់ផងគាត់ហ្នឹងវាទៅជាអ្នកគិតតែពីរឿងសបាយក្នុងគ្រឿងអបាយមុខអីសពបែបសពយ៉ាងនោះនេះបានន័យថាយើងបំផ្លាញត្រកូលរបស់គាត់ឲ្យធ្លាក់ចុះហើយម៉ែឪល្អតែកូននោះអាក្រក់ពពុទ្ធលោកថាកូននឹងមាន3ប្រភេទកូនមាន3យ៉ាងកូនទី1ឈ្មោះអតិជាតិបុត្រកូននឹងដែលមានសមត្ថភាពខ្ពង់ខ្ពស់ជាងម៉ែឪមានចំណេះចេះដឹងឲ្យឈៀវឆ្លាតជាងម៉ែឪខ្ពស់ជាងម៉ែឪនេះគេអតិជាតិបុត្រកូនដែលមានសមត្ថភាពជាងម៉ែឪទី2ឈ្មោះអនុជាតិបុត្រកូននឹងមានសមត្ថភាពប្រហែលនឹងម៉ែឪពុកម្ដាយកើតមានសមត្ថភាពណាកូនក៏ស្មើគ្នាតែមិនលើសម៉ែឪទេទី3ឈ្មោះអវជាតិបុត្រអវជាតិបុត្រនឹងគឺកូនទំនើងកូនស្ទាវអានឹងអត់ស្ដាប់អត់គោរពមេដាបេដាទេវាថោកទាបជាងម៉ែឪហ្នឹងនេះប្រពន្ធថាកូនមាន3ប្រភេទហ្នឹងណាបើអញ្ចឹងខ្លួនយើងជាកូនក្នុងបច្ចុប្បន្ននេះប្រកាសជាយើងមានសមត្ថភាពជាងម៉ែឪយើងហើយមានចំណេះចេះដឹងជាងម៉ែឪយើងដោយកម្រិតវិជ្ជាហ្នឹងម៉ែឪក៏មិនមានកម្រិតវិជ្ជាអីខ្ពស់ដូចយើងទេប្រកាសមិនបានរៀនសូត្រអីខ្ពង់ខ្ពស់ដូចយើងទេក៏ប៉ុន្តែលោកជួយទំនុកបំរុងឲ្យយើងនឹងបានរៀនសូត្រចំណេះវិជ្ជាចេះដឹងខ្ពង់ខ្ពស់ជាងគាត់នេះអតិជាតិបុត្រហ្នឹងហើយនឹងអនុជាតិបុត្រមនុស្សល្អកូនល្អដែរបើអញ្ចឹងត្រូវថែរក្សាពូជពងវងតកូលលើកស្ទួយត្រកូលគាត់ហ្នឹងឲ្យបានល្អជាងគាត់ទៅទៀតឲ្យបានខ្ពង់ខ្ពស់ជាងគាត់ទៅទៀតគឺយើងប្រព្រឹត្តទៅតាមលំអានរបស់ម៉ែឪដែលគាត់ធ្វើល្អហ្នឹងធ្វើល្អអញ្ចឹងកុំប្រព្រឹត្តអំពើទុច្ចរិតអាក្រក់ហ្នឹងត្រូវប្រព្រឹត្តអំពើសុចរិតដែលល្អហ្នឹងហ្នឹងឲ្យបានដូចគាត់ឬឲ្យបានខ្ពង់ខ្ពស់ជាងគាត់អានេះគេថាអ្នកឲ្យតម្លៃពូជពងវងត្រកូលហើយកូនបែបនេះគេហៅថាកូនកតញ្ញូដឹងគុណមេដាបិតាមិនហ៊ានធ្វេសប្រហែសធ្វើអីអាក្រក់ទេចុះបើអតិអវជាតិបុត្រកូនដែលថោកទាបបំផុតថាកូនទំនើងកូនស្ទាវហ្នឹងណាពាក្យទំនើងស្ទាវយើងដឹងហើយតែពាក្យឬគេថាស្ទាវហ្នឹងអត់ល្អទេម៉ែឪអ្នកមានការប្រព្រឹត្តល្អដោយកាយវិការដល់កូននឹងប៉ឡែស្ទាវទៅប្រព្រឹត្តអំពើថោកទាបសពបែបសពយ៉ាងហ្នឹងអានេះឈ្មោះថាបំផ្លាញពូជពងវងត្រកូលឲ្យធ្លាក់ចុះដោយសារយើងអំពើល្អដែលយើងបានសាងល្អថែរក្សាពូជពងវងត្រកូលល្អនេះបានបុណ្យទៀតទេវតាក៏រក្សាយើងដែរអញ្ចឹងបើសិនជាយើងកូនអាក្រក់អវជាតិបុត្រកូនអាក្រក់ធ្វើឲ្យម៉ែឪនឹងស្រក់ទឹកភ្នែកដោយសារយើងគ្រប់តែជាហ៊ានជើងឃើញទេកើតកើតសេចក្តីទុក្ខក្តៅក្រហាយក្នុងចិត្តប្រុសតែយើងជាកូនហ្នឹងបើគាត់ចូលទៅរួមប្រជុំក្នុងប្រជុំម៉ែឪញាតិមិត្តអស់ឬគេនិយាយអួតពីកូនគេថាកូនគេល្អយ៉ាងនេះយ៉ាងនេះ ណែម៉ែឲ្យធ្លាក់បាក់មុខចោលហើយចេញញើសហើយមិននឹងបានឲ្យនិយាយរងគេទេ ប៉ុន្តែឃើញកូនឯងវាអាក្រក់ហ្នឹង គេថាដូចបន្ថោកបន្ទាបសម្លាប់កិត្តិយសគេឈ្មោះម៉ែឪកណ្ដាលប្រជុំបរិស័ទណា នឹងពុទ្ធសាសនាថាមិនរួចខ្លួនទេ បាបទៀតនឹង ព្រោះយើងធ្វើឲ្យលោកពុកអ្នកម្ដាយនោះលោកលំបាកនឹងចិញ្ចឹមបីបាច់ថែរក្សា ហើយយើងបំបាក់មុខបំបាក់មាត់បំផ្លាញពូជពងវងត្រកូលក៏ទៀត។ បុព្វលោកហាមដាច់ គឺមិនថែរក្សាឲ្យល្អ